ថ្ងៃនេះឆ្នៃបានប្រភេទម៉ូទ័រកាត់មួយទៀតណាបងបងឥឡូវយើងមកចង់តេស្តកម្លាំងវាថាកាត់បានមិនឲ្យបងបងមើលជាមួយនឹងទុយោ PVC ឥឡូវអូនឯងដោតមកអានេះមានប្រអប់អានោះអត់ប្រអប់អាមានប្រអប់វាស្រួលកាន់ប៉ុន្តែបងបងចង់ទិញអាអត់ប្រអប់ក៏មានដែរធូរថ្លៃជាងតោះហើយយើងមានដុំភ្លើងឲ្យមួយទៀតណាអានេះខ្ញុំកាត់ហើយអែមអែមខ្លាំងយើងកាត់របស់ទួយទួយទៅយោអីហ្នឹងគឺបងអាចប្រើម៉ូទ័រហ្នឹងបានប្រភេទ555 12វ៉ុលចាបិទហ្មងអូនហើយដុំភ្លើងហ្នឹងគឺ3អំពែហើយផ្លែយើងមានមកជាមួយអញ្ចឹងតម្លៃវាបងអានេះឈុត14យើងមានផ្លែមួយឈុតមានដុំភ្លើង18អានេះ18 discount ហើយណាចាមានផ្លែមួយឈុតដុំភ្លើងដូចគ្នាអញ្ចឹងបើបងចង់បានអីគឺអ្នកលក់គាត់ផ្សារឲ្យចង់ទិញអា14ហើយដាក់ទុយោ PVC ក៏បានដែរកុំឲ្យអស់លុយតែបើបងថាកុំឲ្យចំណាយពេលច្រើនទៀតទិញអាមានប្រអប់ទៅខុសនេះ4រៀលអញ្ចឹងណាហើយផ្លែយើងមានផ្លែទុយទុយហើយបងចង់ទិញផ្លែថែមទៀតក៏មានដែរ។